กรินเทเรสกรินเทเรสយាយតើពួកខ្ញុំស្គាល់គ្នាយូរហើយតាំងពីនៅរៀនវិទ្យាល័យមួយគ្នាប៉ុន្តែអត់សូវបានស្និទ្ធដូចឥឡូវហ្នឹងឯងហើយចំពោះរឿង Green Terrace គឺខ្ញុំ scroll Facebook ទៅខ្ញុំឃើញគេមានសួនច្បារមួយបែបដាំដំណាំអីនៅផ្ទះគេអញ្ចឹងប៉ុន្តែវាមិនមែននៅលើបាល់កនីទេដូចនៅខេត្តមួយអីអញ្ចឹងទៅប៉ុន្តែខ្ញុំក៏គិតថាបើសិនជាអ្នកនៅខ្មែរយើងជាពិសេសអ្នកនៅភ្នំពេញគាត់មានសួនច្បារមួយនៅកន្លែងផ្ទះវេរ៉ង់ដាគាត់ហ្នឹងវាបែបម៉េចវិញអញ្ចឹងខ្ញុំក៏ចាប់ដើមទៅសេ idea ហ្នឹងទុកហើយចាប់ដើមកាក់ពីអ្នកគាត់និយាយតែដោយសារតែខ្ញុំគិតថាបើមុននឹងធ្វើសួនច្បារហ្នឹងត្រូវមានអ្នកខាងជំនាញខាង agriculture គឺកសិកម្មហើយនឹងអ្នក design ថាដាក់ម៉េចអញ្ចឹងទៅឲ្យវាឃើញស្អាតអញ្ចឹងទៅខ្ញុំក៏នឹកឃើញពីអ្នកហ្នឹងមុនគេហើយយើងក៏បានសួរខាងរដ្ឋាសួរអីទៅយើងក៏នឹកឃើញថាកម្រិតហ្នឹងវាអាចនឹងជោគជ័យហើយយើងមានគ្នាគ្រប់ទៀត like មាន agriculture business ហើយ design អញ្ចឹងយើងស្ដាប់មើលទៅអូយើងអាចបង្កើតក្រុមមួយបានហើយថ្ងៃមុខចេះថ្ងៃហ្នឹងគឺយើងមានរឿងមកថ្ងៃមុខមិនធឿងគឺវែងឆ្ងាយបងថ្ងៃហ្នឹងគឺយើងនិយាយចូលគ្នាឡើងថាសឹងតែបើកក្រុមហ៊ុនខ្លួនឯងហ្មងបើមានលុយណាតែដោយសារយើងយើងនៅរៀនអញ្ចឹងយើងអត់តន់មានលុយអីអញ្ចឹងយើងក៏សម្រេចចិត្តថាយើងបង្កើតក្រុមសិនប៉ុន្តែខ្ញុំយោបល់ខ្ញុំវិញពេលជំនាន់invite ចូល group ភ្លាមហើយគាត់សួរថាមានរឿងមួយចង់ពិភាក្សាគ្នាណាត់គ្នាហើយឆែកទៅកាហ្វេចង់និយាយរឿង business អញ្ចឹងហើយខ្ញុំក៏ចាប់ផ្ដើមគាត់ជុំមើល background 2ណានេះមួយ business មួយ design ហើយខ្ញុំកសិកម្មហើយគេហៅខ្ញុំចូលហើយថាអូប្រហែលជាមានអីរឿងអីតាក់ទងទៅផ្នែកខាងខ្ញុំច្រើនហើយមើលទៅបានជាគាត់តែការខ្ញុំពិសារឿងចំនួនហ្នឹងឯងអញ្ចឹងទៅក៏ខ្ញុំមានអារម្មណ៍ថាមើលទៅវាធីមហ្នឹងវា diverse ពួកខ្ញុំចំណេះដឹងផ្នែក technical skill តែផ្នែក finance រឿងលុយកាក់រឿងទីផ្សាររឿងអីហ្នឹងគឺខ្ញុំអត់មានការយល់ដឹងឯងអញ្ចឹងខ្ញុំគាត់ថាគាត់យកដឹងខាងហ្នឹងខ្ញុំយកដឹងខាងជំនាញខ្ញុំហើយណារ៉ាគាត់យកដឹងខាងផ្នែក design ហ្នឹងគឺថាជំនាញ3ហ្នឹងគឺគ្រប់គ្រាន់ហើយអាចដំណើរការអាជីវកម្មមួយហ្នឹងបានអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាគំនិតហ្នឹងល្អហើយខ្ញុំចង់សាកល្បងហើយខ្ញុំចង់មើលឃើញពលរដ្ឋយើងមានការជីវភាពអាចផលិតអាស្បៀងអាហារហូបដោយខ្លួនឯងព្រោះសពថ្ងៃមើលទៅអ្នកទីក្រុងគាត់ផ្លេចពីដំបូងឡើយការតែគាត់ធ្លាប់នៅខែគាត់ធ្លាប់ដាំនៅកន្លែងនៅផ្ទះដល់ពេលគាត់ផ្លាស់មកទីក្រុងគាត់ពឹងផ្អែកទៅលើទិញគេទាំងស្រុងសម្បីតែស្លឹកក្រៃជីខ្ទឹមឯហ្នឹងក៏គាត់ត្រូវការទិញដល់ពេលចឹងទៅមើលឃើញថាអារបបអាហារហ្នឹងវាមិនសូវល្អអាហារនៅលើទីផ្សារហ្នឹងវាមិនសូវល្អជឿចឹងខ្ញុំចង់ណែនាំឲ្យរបៀបរស់នៅថ្មីហ្នឹងទៅកាន់ពួកគាត់គឺមាន home garden នៅផ្ទះដោយខ្លួនឯងជាមួយធីមខ្ញុំមកក្រុមទៀតក៏បានអាប់ឡាយចូលមកខុសខុសហ្វាយដែរប៉ុន្តែអត់បានជាប់ដោយសារតែ